អ៊ុយក្រែនបានអះអាងថាគេបានកំទេចនៅប្រព័ន្ធការពារដែនអាកាស S-400 របស់រុស្ស៊ីជាមួយនឹងមីស៊ីលថ្មីដ៏ល្អឥតខ្ចោះអ៊ុយក្រែនបានអះអាងថាប្រតិបត្តិការរបស់ពួកគេនៅក្នុងការវាយបកយកទឹកដីបានកំពុងធ្វើឡើងប្រកបដោយភាពជោគជ័យជាច្រើនហើយបានបោសសម្អាតនៅប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីនៅឯតំបន់គ្រីមៀភាគខាងលិចដែលនៅទីនោះជាទីតាំងដែលត្រូវចាប់យកឲ្យបានមកវិញផងដែររួមជាមួយនឹងទឹកដីដែលបាត់បង់នៅក្នុងឆ្នាំ2022ពីប្រតិបត្តិការរបស់រុស្ស៊ីនោះមន្ត្រីរបស់ក្រុងគៀវម្នាក់បានរៀបរាប់ឲ្យដឹងថានៅក្នុងសប្តាហ៍នេះការវាយប្រហារនៅគ្រីមៀភាគខាងលិចប្រើប្រាស់នៅប្រព័ន្ធមីស៊ីលដ៏ទំនើបដ៏ឥតខ្ចោះដ៏ថ្មីហើយយើងបានបាញ់វាជាច្រើនជុំនៅឯឧបទ្វីបកាត់យកដោយរុស្ស៊ីមីស៊ីលថ្មីនោះធ្វើការល្អឥតខ្ចោះណាស់នៅក្នុងកំឡុងនៃការវាយប្រហាររបស់អ៊ុយក្រែនទៅលើប្រព័ន្ធការពារដែនអាកាស S-400 របស់រុស្ស៊ីនៅខេបតាខាន់គូតកាលពីថ្ងៃពុធដែលនេះគឺជាប្រសាសន៍របស់រដ្ឋលេខាធិការនៃក្រុមប្រឹក្សាការពារជាតិនិងសន្តិសុខជាតិអូលេកស៊ីដានីឡូវបានប្រាប់ទៅកាន់អ្នកសារព័ត៌មាននិងត្រូវបានផ្សព្វផ្សាយបន្តដោយសារព័ត៌មាន Newsweek ប្រព័ន្ធផ្សព្វផ្សាយជាច្រើនមិនបានបង្ហាញព័ត៌មានលម្អិតអំពីមីស៊ីថ្មីនោះទេក៏ប៉ុន្តែក្រុងគៀវបាននិយាយថាគឺជាប្រភេទនៃប្រព័ន្ធដែលផលិតឡើងដោយក្នុងស្រុកតែម្ដងគេគិតថាតើវាជា Neptune ដែលជាមីស៊ីប្រឆាំងនឹងនាវាដែលវាប្រហារនៅសមុទ្រខ្មៅដែរឬយ៉ាងណា Newsweek បានព្យាយាមតាក់ទងទៅកាន់ក្រសួងការពារជាតិអ៊ុយក្រែនដើម្បីសំព័រមានលំអិតនៅថ្ងៃពុធទីភ្នាក់ងារចារកម្មយោធារបស់អ៊ុយក្រែនបាននិយាយថាគេបានបំផ្លាញនៅប្រព័ន្ធជាច្រើនជាមួយនឹងមីស៊ីលហើយបានសម្លាប់ទាំងមន្ត្រីយោធិនរបស់រុស្ស៊ីទៀតផងទីភ្នាក់ងារដែលគេស្គាល់ថា GUR បានបោះពុំនៅវីដេអូជាច្រើនបង្ហោះនៅក្នុងប្រព័ន្ធផ្សព្វផ្សាយដែលនិយាយអំពីការបំផ្ទុះដ៏ខ្លាំងដែលគេឃើញមានផ្សែងដ៏ខ្មៅខ្មាញ់កើតមានឡើងក្រុងមូស្គូបានចាប់យកគ្រីមៀនៅក្នុងឆ្នាំ2014ដែលគ្រប់គ្រងដោយរុស្ស៊ីរយៈពេលប្រមាណឆ្នាំចុងក្រោយនេះចាប់ពីបានកាត់យកដោយប្រជាមិត្តនោះតទៅបើទោះបីជាមានការអាងដោយពីមានក្រុមឡាំងលើទឹកដីរបស់ពួកគេនៅខាងត្បូងនៃអ៊ុយក្រែននេះក៏ដោយក្តីក៏អន្តរជាតិមិនទទួលស្គាល់ដែរក្រុងគៀវបានសច្ចានៅក្នុងការយកគ្រីមៀនេះមកវិញហើយនឹងសន្យានៅក្នុងការវាយប្រហារលើទឹកដីរបស់រុស្ស៊ីក៏ចាប់តាំងតែពីការវាយបកឲ្យបានដោយកាត់ចាប់ពីខែមិថុនាមកអ៊ុយក្រែនបាននិយាយថាក្នុងរយៈពេលប្រមាណថ្ងៃនេះកងទ័ពបើកប្រតិបត្តិការនៅគ្រីមៀជាច្រើនពួកគេប្រើប្រាស់ដ្រូនវាយប្រហារនៅទីនោះទៀតផងហើយឆ្នេរភាគខាងលិចរបស់គ្រីមៀគឺជាទីតាំងនៃការវាយប្រហារដ៏ខ្លាំងក្លាដែលនៅទីនោះយើងក៏បានដឹងថាវាមាននាវាជាច្រើនផងដែរចារកម្មរបស់អ៊ុយក្រែនក៏បានឲ្យដឹងទៀតផងដែរថានៅគ្រីមៀនៅក្នុងពេលនេះប្រជាពលរដ្ឋកំពុងតែអន្ទះសានៅក្នុងការចង់ឃើញទាហានរបស់អ៊ុយក្រែនរំដោះបានទីនោះដោយមានប្រជាជនខ្លះបានលើកទង់លឿងខៀវនៅលើទឹកដីរបស់ពួកគេជាមួយគ្នានេះដែរប្រតិបត្តិការពិសេសរបស់អ៊ុយក្រែនដែលមានកងកម្លាំងទ័ពទទួលបន្ទុកនេះបានឲ្យដឹងថាពួកគេបានបើកការវាយប្រហារទៅកាន់កងទ័ពជើងទឹករបស់រុស្ស៊ីនៅសមុទ្រខ្មៅនៃគ្រីមៀជាមួយនឹងការវាយប្រហារដោយដ្រូនពិសេសរបស់ពួកគេទៀតហើយកងទ័ពនេះបាននិយាយថាអង្គភាពរបស់ពួកគេដាក់គោលដៅលើការវាយប្រហារទៅកាន់ក្រុមកងពលល្បាតឆ្នេរ126នៃសមុទ្រខ្មៅនៃឧបទ្វីបគ្រីមៀដែលជាលទ្ធផលធ្វើឲ្យក្រុមសត្រូវបានខ្ចាត់ខ្ចាយនៃចំនួនទ័ពជាច្រើនបានបាត់បង់ជីវិតនិងរងរបួសនៅក្នុងកំឡុងពេលនៃការវាយប្រហារដោយប្រើប្រាស់ drone វាយប្រហារ Top Gun ដូចជាសម្ដែងនៅក្នុងរូបដែលទីតាំងនៃការវាយប្រហារគឺនៅពេរីវ៉ានីយីការលំបាកនៅក្នុងប្រតិបត្តិការវាពិតជាកើតមានដោយសារតែកត្តាភូមិសាស្ត្រក៏ប៉ុន្តែដ្រូនទាំងអស់នោះសុទ្ធតែអាចយកឈ្នះបាននៅផ្លូវដ៏លំបាកទាំងឡាយហើយសម្រាប់គោលដៅរបស់ពួកគេវាគួរឲ្យកត់សម្គាល់ថាឧបករណ៍របស់រុស្ស៊ីនៅវត្តរបស់រុស្ស៊ីក៏មានស្តុកជាច្រើននៅពេលរីវ៉ាល់នីយីនេះផងដែរដោយទីនោះក៏ជាទីតាំងនៃការស្តុកប្រេងនិងអាវុធកន្លែងជាច្រើនទៀតប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបានសច្ចានៅក្នុងការយកទឹកដីគ្រីមៀនេះមកវិញហើយបើតាមការរៀបរាប់របស់ Q Post បានឲ្យដឹងថាយុទ្ធសាស្ត្រថ្មីរបស់អ៊ុយក្រែនសម្រាប់គ្រីមៀគឺថាចោលគ្រាប់បែកជាបឋមបន្ទាប់មកចូលទៅរំដោះដោយផ្ទាល់លោក Zelensky បាននិយាយថាបើសិនជាយើងស្ថិតនៅក្នុងលក្ខខណ្ឌព្រំដែនរដ្ឋបាលជាមួយនឹងគ្រីមៀខ្ញុំជឿថាវាងាយស្រួលនៅក្នុងការធ្វើឲ្យបំបាក់នៅអំណាចយោធារបស់រុស្ស៊ីនៅឯគ្រីមៀហើយខ្ញុំជឿថាយើងធ្វើបានប្រសើរតែម្ដងការប្រកាសរបស់ Zelensky នៃគ្រីមៀពាក់ព័ន្ធជាមួយនឹងគ្រីមៀដែលជាទឹកដីកាត់យកដោយខុសច្បាប់របស់រុស្ស៊ីនៅក្នុងឆ្នាំ2014នោះគ
ឺត្រូវបានកាត់ឡើងមកវិញនៅក្នុងពេលដែលមានការវាយបកពេញទំហឹងរបស់អ៊ុយក្រែនជាមួយនឹងអាវុធរបស់ក្រុមលោកខាងលិចប្រជាជនអ៊ុយក្រែនចំនួនដល់ទៅ 80% តាមរយៈការស្ទង់មតិបានចាត់ទុកគ្រីមៀនៅទីជាទឹកដីដែលត្រូវបានលួចដោយក្រុងមូស្គូដែលត្រូវតែត្រឡប់យកមកវិញដោយក្រុងគីវហើយរដ្ឋបាលទាំងរបស់អ៊ុយក្រែននិងសម្ព័ន្ធភាពនៅថ្មីថ្មីនេះដូចជាប្រធានាធិបតីប៉ូឡូញដែលបានមកទស្សនកិច្ចនៅលើទឹកដីអ៊ុយក្រែននិងប៉ុន្មានខែក្រោយនេះតែងតែបញ្ជូនអាវុធជាច្រើនជូនទៅកាន់អ៊ុយក្រែនគឺលើកទឹកចិត្តឲ្យអ៊ុយក្រែនយកគ្រីមៀមកវិញជាចាំបាច់ផងដែរដោយលោកឌូដាបាននិយាយថាការរំដោះបានគ្រីមៀនិងការស្ដារទឹកដីទាំងស្រុងរបស់អ៊ុយក្រែនគឺជារឿងដ៏ចាំបាច់លើអំពីសន្តិភាពនៅសមុទ្រខ្មៅទៀតផងក៏ប៉ុន្តែវាគឺជាស្ថិរភាពនៃស្ថាបត្យកម្មសន្តិសុខពិភពលោកដែលយើងមិនត្រូវឲ្យលោកពូទីនសម្រេចនៅគោលដៅរបស់ពួកគេនេះបាននោះទេមតិលើកឡើងរបស់មេដឹកនាំអ៊ុយក្រែនកើតឡើងក្រោយមួយថ្ងៃពីលោកគីរីលូប៊ូដាណូវដែលជាប្រមុខរបស់ចារកម្មអ៊ុយក្រែនបាននិយាយថាលោកជឿថាគ្រីមៀនឹងត្រឡប់មកកាន់ការគ្រប់គ្រងរបស់ក្រុងគីវវិញហើយមិនមែនត្រឹមតែកម្លាំងយោធាតែមួយប៉ុណ្ណោះនោះទេវាមានទាំងសម្ពាធការទូតបន្ថែមពីលើសកម្មភាពនេះដែលត្រូវដាក់ទៅគោលដៅរបស់វិមានក្រំឡាំងយើងប្រើក្រុមមជ្ឈបាយមិនមែនតែយោធាគឺការទូតផងដែរប៉ុន្តែយើងជឿជាក់ថាបើសិនជាគ្មានសកម្មភាពយោធាទេគឺរឿងនេះវាមិនអាចទៅរួចនោះទេយើងនឹងយកអ្វីគ្រប់យ៉ាងមកវិញតាមក្រុមមជ្ឈបាយទាំងអស់ហើយខ្ញុំនឹងបញ្យល់នៅអ្វីដែលកើតឡើងដែលគេហៅថាជាយុទ្ធសាស្ត្រ